ឡប់អីចឹងណាបុហ្វេអត់ហ៎បុហ្វេអីThank you.
ដល់ផ្លូវឆ្លិត5មកបាទទៅពី A ទៅប៉ុណ្ណាyou
ិតចាស់អត់តបអីជាណាThank you.
Thank you.